สวาคมមកកាន់ការនិទានរឿងខ្មោចដ៏ព្រឺព្រួយយប់នេះយើងនាំមកជូននៅរឿងខ្មោចខំបុតក្បាលសុផលបានជួបនឹងហេតុការណ៍ដ៏រន្ធត់នៅក្បាលស្ពានឈើចាស់មួយខណៈពេលណៃម៉ូតូរបស់គេរលត់កណ្ដាលអាធ្រាត្រតើវិញ្ញាណទីហ៊ានខំបុតក្បាលនោះមានបំណងអ្វីមកលើរូបគេហើយតើសុផលអាចគេចផុតពីមច្ចុរាជនេះបានដោយរបៀបណាសូមតាមដានទស្សនាសាច់រឿងទាំងស្រុងនៅក្នុងវីដេអូនេះកម្ដៅថ្ងៃដែលសេសល់ពីពេលរសៀលបានរលាយបាត់ទៅជំនួសវិញដោយភាពត្រជាក់ស្រពស្រពោនៃរាត្រីខែបត្របត់ដ៏ងងឹតសុផលកំពុងបង្ខំជាតិជីម៉ូតូចាស់របស់គេខាត់តាមផ្លូវលំដាច់ស្រយាលមួយដែលព័ទ្ធជុំវិញដោយព្រៃឫស្សីខ្ពស់ៗបក់រវិចរវិចតាមខ្យល់ហាក់ដូចជាម្រាមដៃខ្មោចដែលកំពុងលូកចេញមកបក់ហៅអ្នកដំណើរឲ្យជួយទៅក្នុងគ្រោះថ្នាក់ភូមិអូកំបៅដែលជាស្រុកកំណើតរបស់គេហាក់ដូចជាស្ថិតនៅឆ្ងាយហួសពីការស្មានទោះបីជាគេធ្លាប់ដើរកាត់ផ្លូវនេះរាប់រយដងតាំងពីក្មេងក៏ដោយប៉ុន្តែយប់នេះអ្វីៗគ្រប់យ៉ាងហាក់ដូចជាប្រែប្រួលប្លែកខុសពីធម្មតាទាំងអស់រំពេចនោះម៉ាស៊ីនម៉ូតូរបស់គេក៏រលត់ឈឹងដោយគ្មានមូលហេតុសុផលព្យាយាមធាក់បញ្ជាក់ជាច្រើនដងប៉ុន្តែមានតែសំឡេងខ្យល់បក់ប៉ាស្លឹកឈើនិងសំឡេងសត្វស្លាបយំកណ្ដាលអាធ្រាត្រប៉ុណ្ណោះដែលឆ្លើយតបមកវិញជុំវិញខ្លួនគេមានភាពស្ងាត់ជ្រងំខុសពីធម្មតាសូម្បីតែសំឡេងសត្វជើងរឹតដែលធ្លាប់យំរំពងពេញវាលស្រែក៏បាត់សូរឈឹងហាក់ដូចជាពួកគេកំពុងលាក់ខ្លួនខ្លាចអ្វីម្យ៉ាងដែលកំពុងយីតាមផ្លូវនេះគេដកដង្ហើមធំទាំងក្តីអស់សង្ឃឹមរួចសម្រេចចិត្តបណ្ដាម៉ូតូទៅមុខយឺតក្នុងភាពងងឹតស្លុបដោយមានតែប៉ូលីសប្រច័ណ្ឌខ្សោយដែលចាំងកាត់ចន្លោះមែកឈើជួយនាំផ្លូវដ៏ស្ងប់ស្ងាត់និងព្រឺព្រួយបំផុតនៅក្នុងចិត្តរបស់សុផលគេចាប់ផ្ដើមនឹកឃើញដល់ពាក្យចាស់ៗក្នុងភូមិដែលតែងតែដំណើរតគ្នាអំពីខ្មោចខំបុតក្បាលដែលយាមកាមនៅម្ដុំស្ពានឈើចាស់ខាងមុខដែលគេត្រូវឆ្លងកាត់តាមរឿងរ៉ាវដែលគេធ្លាប់ឮវាជាវិញ្ញាណវិលវល់របស់ទាហានម្នាក់ដែលត្រូវបានសត្រូវកាត់ក្បាលយ៉ាងសាហាវខួខៅក្នុងសម័យសង្គ្រាមដ៏ខ្មៅងងឹតគេថាវិញ្ញាណដែលពោពេញដោយកំហឹងនោះមិនដែលទៅណាឆ្ងាយពីកន្លែងដែលខ្លួនស្លាប់ឡើយសុផលព្យាយាមគ្រវីក្បាលបណ្ដេញការភ័យខ្លាចចេញពីខួរក្បាលវាមិនមានរឿងខ្មោចព្រីបែបហ្នឹងទេគេរអ៊ូម្នាក់ឯងតិចៗដើម្បីផ្ដល់កម្លាំងចិត្តឲ្យខ្លួនឯងនៅភាពភ័យខ្លាចដែលកំពុងគ្រប់ប្រណាប់ប៉ុន្តែនៅពេលដែលគេដើរមកដល់ក្បាលស្ពានឈើដែលចាស់ទ្រុឌទ្រោមក្លិនឆ្កាបឈាមស្រស់ៗលាយឡំជាមួយក្លិនសាច់ស្កោររលួយក៏ភាយមកប៉ះជំនួសរបស់គេយ៉ាងខ្លាំងរហូតដល់ចង់ក្អួតសុផលជប់ងក់ខ្លួនប្រាណរបស់គេចាប់ដាំញ័រទៅតាក់ដោយកូនសត្វត្រើយទឹកភ្លៀងបេះដូងរបស់គេចាប់ដាំលោតញាប់ខ្លាំងដូចជាចង់ធ្លាចេញពីទ្រុងនៅពេលដែលគេងើបមុខឡើងសម្លឹងទៅមុខនៅចំកណ្ដាលស្ពាននោះមានសម្រោខ្មោចធំខ្ពស់អច្ឆាមួយកំពុងឈួរថ្មឹងមិនកំរើកពលឺប្រច័ណ្ឌដ៏ត្រជាក់បានចេះទៅលើរូបរាងនោះបង្ហាញឲ្យឃើញនូវរូបរាងម៉ាមួនដែលស្លៀកសម្លៀកបំពាក់ទីហៀងរហែករយៈប្រឡាក់ដល់ឈាមក្រហមច្រាលដែលមើលទៅគួរឲ្យខ្លាចក្រៃលែងអ្វីដែលធ្វើឲ្យសុផលស្ទើរតែលែងមានដង្ហើមនោះគឺនៅលើកញ្ចឹងករបស់រូបនោះក៏មានក្បាលឡើយមានតែសាច់ដុំដែលដាច់រហែកនិងឈាមខ្មៅខាប់ដែលកំពុងហូរស្រឹកតុកតុកមកលើកណ្ដាលស្ពានបង្កើតជាសំឡេងតុកតុកគួរឲ្យរន្ធត់ចិត្តបំផុតរូបកាយគ្មានក្បាលនោះកាន់ដាវវែងមួយដែលច្រេះស៊ីសួរប៉ុន្តែមុតស្រួយគួរឲ្យខ្លាចសម្រាប់កមុតកំពុតក្បាលនោះចាប់ដើមបោះចំហដើរតម្រង់មកសុផលយឺតសំឡេងជើងដែលដើរលើឈើបាក់បែកលើសូគ្រឹតហាក់ដូចជាសំឡេងនេះមកជួយរ៉ាត់កំពុងខិតជិតមកដល់សុផលចង់ស្រែកឲ្យគេជួយតែគ្មានសំឡេងចេញពីដងពងកចង់រត់ថយក្រោយតែជើងទាំងពីរហាក់ដូចជាជាប់ចំណងលែងកម្រើកបានសំបីតែបន្តិចភាពត្រជាក់ស្រឺបបានគ្រប់ដណ្ដប់ពីរាងកាយរបស់គេនៅពេលដែលខ្មោចនោះមកឈួរនៅពីមុខគេចម្ងាយត្រឹមតែ2ឬ3ចង្ហាយប៉ុណ្ណោះទោះបីជាវាគ្មានភ្នែកសម្រាប់មើលក៏ដោយប៉ុន្តែសុផលអាចមានអារម្មណ៍យ៉ាងច្បាស់ថាវាដឹងពីវត្តមានរបស់គេនិងកំពុងសម្លឹងមើលមកគេដោយភាពខួខៅខ្មោចនោះលើកដាវដែលប្រឡាប់ឈាមឡើងខ្ពស់ពលឹងប្រច័ណ្ឌចាំងបាផ្លែដាវនោះចាំងជួយភ្នែកសុផលឲ្យស្រវាំងក្នុងខណៈនោះគេបានក៏លេខឃើញក្បាលមនុស្សស្ងួតក្រៀមជាច្រើនចង់នៃចង្កេះវាកំពុងសម្លឹងមកកាន់គេដោយភ្នែកដែលបើកជួធ្លីគួរឲ្យរអាមុនពេលដែលដាវនោះធ្លាក់ជុំមុនកាត់យកជីវិតរបស់គេសម្លេងសារក៏លួយដែលចេញពីបំពង់កដែលរហែកក៏លឺឡើងពេញព្រៃស្ងាត់សុផលក៏ដួលសន្លប់បាត់ស្មារតីទៅលើដីយ៉ាងទាន់ហន់បំផុតសុផលក៏ដួលសន្លប់បាត់ស្មារតីទៅលើដីយ៉ាងទាន់ហន់បំផុតក្រោមសម្រែកសោយដ៏គួរឲ្យរន្ធត់ដែលនៅតែលាន់លឺរងំឃើញត្រចៀករបស់គេភាពងងឹតស៊ូមបន្លាបត្របាក់អ្វីគ្រប់យ៉ាងរហូតដល់ពន្លឺព្រះអាទិត្យខ្សោនៃព្រឹកព្រលឹមបានចាប់ផ្ដើមចាំងចូលប៉ះត្របកភ្នែករបស់គេនៅពេលដែលសុផលដឹងខ្លួនឡើងគេឃើញខ្លួនឯងកំពុងដេកនៅលើគ្រែឫស្សីចាស់មួយក្នុងខ្ទង់ឈើតូចមួយដែលធំក្លិនធូបនិងស្លឹកឈើក្រៀមសំឡេងទឹកពុះក្នុងកំសៀងបានបន្លឺឡើងតិចលាយឡំជាមួយសំឡេងសូត្រមន្តខ្សឹបពីចាស់ព្រឹទ្ធាចារ្យម្នាក់ដែលអង្គុយនៅក្បែរនោះហាក់ដូចជាកំពុងព្យាយាមជួយសង្គ្រោះវិញ្ញាណរបស់គេឲ្យត្រឡប់មកវិញពីមាត់មច្ចុរាជដ៏សែនខ្មៅងងឹតចៅភ្ញាក់ហើយឬលោកតាដែលសក់សស្គរបានសួរទាំងទឹកមុខស្ងប់ស្ងាត់ប៉ុន្តែភ្នែករបស់គាត់ហាក់ដូចជាយល់ដឹងពីអ្វីដែលបានខាត់ឡើងកាលពីយប់មិញទាំងអស់សុផលព្យាយាមក្រោកអង្គុយទាំងអារម្មណ៍នៅវិលវល់គេប្រឹងនឹកឃើញរូបភាពដ៏គួរឲ្យខ្លាចនោះលោកតាខ្ញុំឃើញវាគ្មានក្បាលទេហើយវាចង់សម្លាប់ខ្ញុំសុផលនិយាយទាំងញ័រមាត់លោកតាក៏ដកដង្ហើមធំរួចរៀបរាប់ថា
ขมาวได้สุพอลบานจูบนูคือจีวิญญาณวิลวลนิมิตอกโบราณมันเนี่ยได้เธอบานสตรีกัดกระบ่าวดอยอายุติทอในจงปรีนี้รอบรอยชนะมุกฮาวิวิญญาณนูมันอาจจับเชียดบานลายโดยซาแต่กุมนุมโดยเชลในการจองสังศึกเวียแตงแต่จินมอกระเวลรกบาลมนุษย์ทำไมดำใบมุกจุมนุกบาลได้บัดบังระบเวียจีริงรอจุบแคบพลือยุบมิงประสันบาลงตามันบานสูดมุนเฮลโปรลังเจ้าหนึ่งบาทสักมุนกาเปียนจุงเวงเจ้าเตมาแลสมเจ้ากลายจีกบาลที่ดับใบได้ปัวนุจึงแก้เวียมันคานลูกตามีประสาบันต่อแต่งตึกมุกมามสุพอลมีนหามตระเจสเรเป็นเชิงขนองเนื้อเปียเนื้อคืนกบาสงดเกรียมได้เก็บบ้านคืนจองเนื้อจึงแก้ขมาวนุกาลไปยุบมิงลูกตาบานหอยใส่ปัวกระหอมมวยแต่มีนจองมุนเกหัตถากาปีโครนอ้อยสุพอลรุยปรับไอเกประยับจากเจนปีเปรนี้ให้บานชับบำพดมุนเปพระอาทิตย์เล็กมาดองเตียดโปรวิญญาณนุหนึ่งตามโรเกดอตีบำพดสุพอลบานสัมเปออกกุลลูกตาโดยเพียบรำเพิบเลียลำหนึ่งกาไพคลากรุยประยับทัวดำนาตามเพลาลมแต่ลูกตาบานบังหายช่วยแต่การภูมิเวงทุกที่ยังนากนงคณะได้เกกำปงดาเจนปีเปรดอเจริญสลับแต่กจอตระแจคอธรรมดามวยบานบักมกบาจมปีกรอยขนองทั่วไอรงประหองสบายกรุบเกเงือบลางเพลียมสุพอลมันเฮียนเงยกรอยมือลายโปรเกดังจะบัสทาวาตเมียนดอกโคขาวนู้มันตอนบอกบองเจ้าเกเงนูตีสำเลียงได้โอเนลได้ทมอกรืดจับประดามบรรลือลางปีกรอยเกการตาเจ็ดเตอสุพอลจับประดามรถเอาปีกำลังกายเจ็ดเกรถบรรดามัดสุดมุนกาเปียได้ลูกตาบันพงเรียนบรรดาเนื้อปีกรอยเกสระเมากระเมากำปู7 ปีแม่ได้ขมิ้นกระบาลนูกำปงเด็กตามได้ลูกเดือนยังล้วนกูเอารอนทดดาวชีมคงได้วีเรเตอร์เรมอตรีมหนึ่งกัดประดัยรูปกายระบอกเกจีปีจำนายเนื้อเปียได้สุพอล7 1ดอนมอดปรีได้จีตำบอดสวัสดิ์พีบเกบันจุมปุกเชิงดัวเรื่องเรเชิงมาดองเตียดโดยกระดิ่งสลอนสลอบัมพดขมาวกำปดกระบายนูบานมุกดอยปีเลอรูปเกพลิมวียกดาวดอทุ่มสมบัมนูเลือกลางกระปูตรีมหนึ่งกัดเกาะระบาสุพอลบรรตาพลิมนูแสบโปมุนหนึ่งเกาะระบาสุพอลบานเป็นเจนปุลีปอมียังพลีจินชาดเปียปิงพลีถืออ้อยขมาวนูใส่ยุ่มโดยการช่วยจับยังคลังนึงเตียจินตะกรอยบัดรูปเยี่ยมมวยรำปิกสุพอลเฉลี่ยต่อการนูสตูกรอยกลางรุยรุจินปดฟิปลงประตูปรีทมโดยมันเงี้ยกรอยเงี้ยมกมือจีเลือกจุ่มกรอยคืนสระเมากระเมากำปุดกระบาลนูชวนในกรอมเดิมชื่อทงกึ่งเพียมเงิดสำลังเมื่อมุกเกได้เพียมมันอ่อยจัดมุนสเปเวียเรียบัดตะกนกแสงอับได้จักสุพอลดอดหนึ่งหามทมได้กระดิ่งลงเพิ่มได้บานรุ่ชีวิตพิสิกได้สลับบันไดซากสนามได้พีบรุนทดหนึ่งสำเลียงสายคุลุยโรโบเวียหนึ่งเนื้อดอกจับกระวิญญากระโบเกจีริงกระโหดจับปีตั้งไงโนโมกมีนอนน้ำในขีนเชียนเชิงจูกระปรีนุติดลายปีแซนในยุบ